นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิตุเตยามไปพุทธังสรณังกัจฉามิตุเตยามไปธัมมังสรณังกัจฉามิตุเตยามไปสังฆังสรณังกัจฉามิตเตยามไปพุทธังสรณังกัจฉามิตเตยามไปธัมมังสรณังกัจฉามิตเตยามไปสังฆังสรณังกัจฉามิปานาติปาตาเวระมะนิสิกขาปะทังสมาธิยามเมอัตตเนียติยเนียเวระมะนิสิกขาปะทังสมาธิยามเมอะปรามจาริยาเวระมะนิสิกขาปะทังสมาธิยามเมมุสาวติยเวระมะนิสิกขาปะทังสมาธิยามเมโสราเมรยมัจจปมาตฐานาเวระมะนิสิกขาปะทังสมาธิยามเมวิกาลโภจเนียเวระมะนิสิกขาปะทังสมาธิยามเมนันจะเกตวิยติตาวิโสกัตตะสนะเมียเลียกรเทวิเลปานาทีรณมนดานาวิภูสนะทานาเวระมะนิสิกขาปะทังสมาธิยามเมอุจจาสยนะมหาสยนะเบระมะนิสิกขาปะทังสมาธิยามเมอิมังอัตถังกะสมะนากตังปุถถะปัญญตังอุปาสทังอิมังจารตังอิมังจติเวสังสัมเมเตเวอภิระคตังสัมมาทิยามเมยมประกาโรนาสมสมาเตียนในอุปาสตสดาประกอบพร้อมโดยองค์พระใบได้พระสัมมาสัมพุทธเจียมจาตรงตระปัญญาตกหอยนี้ดำใบนังเรียสาเอาบริโภคประไปออกกากำหนดไงนิ่งดังยมนิสมกุศลโจเจียอุปนิสัยเพื่อเอาฉบับในแปรนับเปลี่ยนไอดออนาคตเตอไอมงนูฮอขอบคุณ Sadhu, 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 sadhu. Okay, today is the 7th day. Is Sakkaya Sankhara Khanda a person or just the impermanent nature of the Dhamma?
ថ្ងៃនេះគឺជាថ្ងៃទី7ហើយថ្ងៃនេះឯងក៏អាត្មានឹងបញ្យល់ពី topic ដែលពាក់ព័ន្ធនឹងរឿងសង្ខារខណ្ឌដែលយើងសន្មតថាជាទូបសត្វទូបុគ្គលនោះឯងវាគ្រាន់តែជាសភាវៈនៃភាពមិនទៀងនៃធម្មជាតិប៉ុណ្ណោះ Is it the person or impermanent nature? សួរថាតើសង្ខារខណ្ឌហ្នឹងគឺជាតួសត្វតួបុគ្គលឬក៏ជាសភាវៈប្រែប្រួលមិនទៀងរបស់ធម៌ហ្នឹង Impermanent nature of the Dharma. This is the way how to remove Sakkaya Ditthi. នេះគឺជាមាគ៌ាដើម្បីកម្ចាត់នៅសក្កាយតិដ្ឋិ Sakkaya Ditthi this morning, one of the men from here, he asked me, wish and loba, chanda and loba. He asked me, what is the difference? The English is very poor. Sometimes you can't translate all the words, Pali words into English. មានយុគិវចរម្នាក់នៅក្នុងនោះសួរអាត្មាថាឯលោភៈនិងឆន្ទៈហ្នឹងខុសគ្នាមិនលោកប្រាប់ថាភាសាកាលណាយើងប្រែអានោះពិបាកណាស់ប្រែជាអង់គ្លេសហ្នឹងគឺពិបាកភាសាមួយដាក់ឲ្យត្រូវវាពិបាក However, there are translations many in the world, so some translations are not perfect. Some translations are already misunderstanding. So like this, it's difficult sometimes. You know the word of Pali, then you try to explain in the language much better than translation. បើចេះភាសាបាលីព្យាយាមបញ្យល់សភាវៈនៃភាសាបាលីដែលគេប្រើនោះវិញល្អជាងការដែលយើងយកទៅប្រែនៅពេលដែលយកទៅប្រែទី1ប្រែអត់ត្រូវល្អអត់ខ្ចោះទី2ប្រែតែធ្វើឲ្យខុសឲ្យមានការយល់ខុសកើតឡើងទៀត In Western psychology, they use positive greed and negative greed. The positive greed is equal to chanda in a Pali language, and negative greed is like a samudaya sacha. It is loba. នៅក្នុងភាសាដែលគេប្រើប្រាស់នៅក្នុងចិត្តវិទ្យារបស់ពួក Western គេចែកពាក្យជាពីរពាក្យមួយគេថា positive greed មានន័យថាចំណង់វិជ្ជមានមួយទៀត negative greed គេមានន័យថាចំណង់អវិជ្ជមានសូម្បីតែពាក្យ greed យើងយកមកប្រែក៏បាក់ដែរហ៎យើងប្រែថាចំណង់ប្រែថាលោភប្រែថាបំណងប្រែថាអីចឹងវាពិបាកដូចគ្នាដូច្នេះលោកថាបើសិនជាគាត់តែយើងគិតពាក្យទេវាប្រហាក់ប្រហែលទៅនឹងកណា positive greed ប្រហាក់ប្រហែលនឹងឆន្ទៈ negative greed ប្រហាក់ប្រហែលទៅនឹងលោភៈ And also many people translate the chanda into wish. That doesn't work. The people don't understand clearly that when you use positive greed and negative greed, they easily understand because these two words are in psychology, Western psychology. They know this very well. But wish, they don't know. Wish you are wishing for birthday or something like that. ចឹងនៅពេលដែលយើងប្រែពាក្យឆន្ទៈនិងថាបំណងនឹងធ្វើឲ្យយើងងាយយល់ច្រឡំព្រោះថានេះបើយើងប្រែជា wish ជាអង់គ្លេសណាងាយធ្វើឲ្យយល់ច្រឡំព្រោះវាមានភាសាបច្ចេកទេសដែលគេប្រើនៅក្នុងចិត្តវិទ្យារួចហើយភាសានោះវាគួរតែប្រែឲ្យដាច់ថាចង់ដែលវិជ្ជមាន greed ជាពាក្យដែលគេកំណត់ When you want to be peaceful by practicing meditation, this is chanda, it is like positive greed. It's not negative greed. នៅពេលដែលញាតិញោមមានបំណងដែលកំពុងកើតឡើងជាមួយនឹងមហាកុសលដែលញាតិញោមមកបដិបត្តិធម៌នេះវាមិនអាចជាតួលោភៈទេវាជាតួឆន្ទៈដោយសារមហាកុសលធ្វើការអានឹងឯងគេហៅថា positive greed ណា And you can use chanda as it is in a Pali word, then you can say it is like a positive greed that the people can understand easily. បើសិនបើញាតិញោមចង់បញ្យល់ពួកអឺរ៉ុបញាតិញោមតើហែកពាក្យនឹងចេញអញ្ចឹងតែអញ្ចឹងគេច្រឡំឆន្ទៈហ្នឹងគឺជា positive greed ណាអញ្ចឹងពួកម៉ោងហ្នឹងញាតិញោមធ្វើទង្វើល្អធ្វើទង្វើដែលផុតจากកិលេសអញ្ចឹងម៉ោងហ្នឹងគឺជា positive greed. So this morning Dhamma lecture, I want to give you the understanding how to remove Sakkaya Ditthi. This is the reason I bring it impermanent nature of a person. When you feel you are a person, this is Sakkaya Ditthi. When you see this is the impermanent nature of the Dhamma, it is understanding, Magga Sajja.
ថ្ងៃនេះអាត្មាភាពចង់បង្រៀនញាតិញោមឲ្យយល់អំពីការដោះនៅសក្កាយតិដ្ឋិហ្នឹងនៅពេលដែលញាតិញោមសម្គាល់ថាខ្លួនញោមជា person ជាបុគ្គលណាមួយប្រកាន់ថាជាបុគ្គលណាមួយមកហ្នឹងញាតិញោមជាសក្កាយតិដ្ឋិនៅពេលដែលញាតិញោមមើលឃើញត្រឹមតែជាការកើតរលត់ជាភាពមិនទៀងរបស់ធម្មជាតិមកហ្នឹងញាតិញោមមានមគ្គសច្ចៈមានន័យថាមានវិបស្សនាមគ្គកើតឡើងមកហ្នឹងគឺនាំឲ្យញាតិញោមដោះសក្កាយតិដ្ឋិចេញបាន Also, the Sakkaya Ditthi is difficult to translate. There's no single word to translate the Sakkaya Ditthi in English. So we just leave it untranslated and try to explain in the language. លោកថាសូម្បីតែពាក្យសក្កាយតិដ្ឋិហ្នឹងឲ្យយើងយកទៅប្រែជាអង់គ្លេសមួយឲ្យចំមាច់គឺពិបាកប្រែណាស់អញ្ចឹងទុកពាក្យនឹងដដែលទៅហៅថាសក្កាយតិដ្ឋិហើយបញ្យល់វិញ In the New Year retreat in my country, now they discovered me center in the brain, the part of the human brain, 40% of human brain, frontal cortex, in the neuroscientist language, frontal cortex, in the middle of the frontal cortex, there is a me center, that is Sakkaya Ditthi. So I try to tell my people, when you want to translate Sakkaya Ditthi, should say me center in the brain. លោកនិយាយបែបលក្ខណៈវិទ្យាសាស្ត្រខ្ញុំក៏អត់ចេះពាក្យពីរឿងខួរក្បាលដែលនៅខាងមុខខួរក្បាលនេះដែលលោកព្យាយាមបញ្យល់ថានៅប្រទេសភូមាដែលពេលធ្វើវិបស្សនាដែលមកកន្លែងលោកធ្វើអាកែដៅយើងសង្ក្រានណាញាតិញោមគាត់អត់យល់អាកន្លែងហ្នឹងលោកក៏បញ្យល់បែបអ្នកវិទ្យាសាស្ត្រមានន័យថាខាងមុខនេះមកហៅ front cortex ណាខ្ញុំអត់ចេះពាក្យហ្នឹងព្រោះជាពាក្យវិទ្យាសាស្ត្រណាហើយលោកថានៅប្រឡោះហ្នឹងកដាលកន្លែងហ្នឹងគឺជាសក្កាយតិដ្ឋិតែនិយាយចឹងគឺខុសនឹងធម៌បើយករូបធម៌មកនិយាយថាហ្នឹងជាសក្កាយតិដ្ឋិអត់ត្រូវនឹងធម៌ទេណាព្រោះអាហ្នឹងវាជារូបធម៌ទេបើនិយាយគាត់តែជាមានន័យថាវាប្រៀបដូចជាបើប្រៀបដូចជាបានយល់ទេ Look here. Okay. You know the pink color? This is the prefrontal cortex. In the middle of this frontal cortex, there is me center that is referring to what you're doing, what you're thinking, what you're feeling, related to the thinking, feeling, doing. This is me center. The scientists discovered this now. អ្នកវិទ្យាសាស្ត្របានស្រាវជ្រាវដោយកាន់យកថាត្រង់កន្លែងហ្នឹងជាកន្លែងដែលដឹងព័ត៌មានឬកន្លែងដែលសោយអារម្មណ៍គ្រប់យ៉ាងហ្នឹងនៅត្រង់កន្លែងហ្នឹងគេសន្មត់រូបធម៌កន្លែងហ្នឹងប្រៀបដូចជា center Sakkaya Ditthi is actually the I that is related to the 5 aggregate khanda ព្រោះសក្កាយតិដ្ឋិហ្នឹងវាប្រកាន់មាំទៅលើខណ្ឌ5 You understand? Actually, there's no I, no he, no she, but this is only impermanent nature of the Dhamma. This way of understanding is removing Sakkaya Ditthi. មានន័យថាវាគ្មានភ្នែកគ្មានអីទេវាតាមពិតទៅគ្មានភ្នែកគ្មានស្រីគ្មានប្រុសអីទេវាគ្រាន់តែជាភាពមិនទៀងណាភាពប្រែបំរែបំរួលរបស់ធម្មជាតិប៉ុណ្ណោះឯងការដែលយើងយល់អញ្ចឹងគឺយើងកម្ចាត់បងបាននៅសក្កាយតិដ្ឋិ So is the learning the words Tipitaka is not enough, but you have to put into practice. ត្រឹមតែរៀនបរិយ័តមិនទាន់គ្រប់គ្រាន់ទេតើយើងចូលមកយកបរិយ័តនឹងហើយរៀនតាមមេរៀននឹងចូលមកយកមកដាក់ក្នុងការបដិបត្តិរបស់យើងថែមទៀត Now you are just lucky you learn pariyati and now you are putting into the practice. This is really lucky. Okay ញាតិញោមពិតជាសំណាងល្អណាស់បានរៀនបរិយ័តហើយថែមទាំងបានមកបដិបត្តិផ្ទាល់ទៀត And now here the Hiri, Uttapa, Ahirika, Anuttapa, Isa, Machariya, these things are Cetasika, Akusala Cetasika. And these are like, for example, yesterday I referred to the husband of Visakha. He has no Hiri, no Uttapa, right? Yeah. So he has no Hiri, no Uttapa, that he doesn't know even who he is. So this is the reason he has no fear, no shame.
he married a Sotapanna girl, but he didn't care. He has no fear at all. If he has no fear, look, the animal around you, do they have a fear or hiri or odaba? No, they don't have. This is the reason if we are human being, we are human being. If we have no hiri, no odaba, we are like animal, right? So the husband of the Visakha is like like an animal. He doesn't know, he doesn't care the family life, he doesn't care his wife, he is enjoying funds and sexual activities. This is terrible. ញោមយល់អស់ហើយស្ដាប់ទៅអូខេចឹងមានន័យថាលោកកំពុងតែចង់បកស្រាយពាក្យហេរិនិងអតបៈហើយនឹងអហេរិកៈអនតបៈហ្នឹងហើយនឹងពាក្យថាមច្ឆរិយៈឲ្យញាតិញោមយល់ហើយលោកក៏លើកទាញយកសាតកៈនៅក្នុងរឿងដែលប្តីរបស់នាងវិសាខាដែលជាអ្នកបានរៀបការជាមួយស្ត្រីដែលជាសោតាបណ្ណបុគ្គលហើយក៏ដោយក៏នៅតែដោយសារគាត់គ្មានហិរិនិងអតបៈគ្មានការខ្មាស់បាបនិងខ្លាចបាបហ្នឹងគាត់ប្រព្រឹត្តរឿងពាក់ព័ន្ធនឹងកិច្ចការងារកិច្ចកម្មដែលពាក់ព័ន្ធនឹងរឿងការសោយអារម្មណ៍កាមគុណនឹងយ៉ាងរំភើយដោយមិនបានគិតពីក្រុមគ្រួសារសូម្បីតែប្រពន្ធនោះជាសោតាបណ្ណបុគ្គលទេអញ្ចឹងគាត់អត់គេខ្មាស់ការដែលអត់គេខ្មាស់របស់គាត់ហ្នឹងសួរថាសត្វដេរិឆានវាមានគេខ្មាស់អត់ទេអត់អញ្ចឹងគាត់នឹងសត្វដេរិឆានហ្នឹងខុសគ្នាឬដូចគ្នាអញ្ចឹងបើប្តីនាងវិសាខាកើតអញ្ចឹងមកគ្រូណាកើតអញ្ចឹងដែរដាក់សត្វដេរិឆានអត់ទេហ៎ដេរិឆានដែរចុះបើមីនីកើតអញ្ចឹងសត្វដេរិឆានអត់ទេដូចគ្នាដែរចាំមីនីឲ្យវាយ៉ៃ One of my student father, he drinks a lot, and she doesn't like her father drinks a lot. She doesn't know how to stop. When he came to me, I told him, I called his name. Do you think that animal drink alcohol? He said, no. Why do you drink that alcohol? You are better, worse than an animal. That he's thinking, oh, I should stop drinking that alcohol. Then he stopped. Otherwise, you are equal to animal. Why do you drink too much? Because your children don't like you drink alcohol. You have to take care of your children, right? Instead of taking care of the children, telling children, Dad, don't drink alcohol. It's not good for you. He has diabetes, too many problems in your... So all the children are feeling sad for this. But when he came to me, I just say one word. Look, animal, in your home, do they drink alcohol? He said, no. Why do you drink then? លោកលើកឡើងពីកូនសិស្សលោកម្នាក់ដែលមានឪពុកជាអ្នកប្រមាក់ណាប្រមាក់ទៅឪពុកហ្នឹងថ្ងៃមួយមកជួបលោកលោកសួរថាតើនៅផ្ទះរបស់អ្នកហ្នឹងផ្ទះអ្នកឯងហ្នឹងសត្វដេរិឆានដែលនៅផ្ទះហ្នឹងផឹកស្រាអត់ទេវាឆ្លើយថាអត់ទេចុះសួរថាហេតុអីបានអ្នកឯងផឹកស្រាបើអ្នកឯងផឹកស្រាអញ្ចឹងធ្វើឲ្យក្រុមគ្រួសារហ្នឹងមិនសប្បាយរីករាយជាមួយអ្នកទេឲ្យកើតរោគច្រើនមានជំងឺទឹកនោមផ្អែមមានអីហុកហែមកអញ្ចឹងសួរថាមែនតើអ្នកឯងគិតទៅអ្នកឯងអន់ជាងឆ្កាត់ដេរិឆាននឹងទៅទៀតបើសត្វដេរិឆានអត់ទាំងផឹករបស់នឹងផងហ្នឹងអញ្ចឹងបានគាត់ចាប់ផ្ដើមភ្ញាក់ខ្លួនឲ្យឈប់ផឹកមានណានិយាយចឹងឲ្យឈប់ផឹកកើតទេមានណាផឹកទេណានេះអត់ទេHe should be shamed in front of his children because they are telling me their dad is drinking alcohol. They don't like it. I told him you should have a shame. You should have a hiri. As long as animal has no hiri, but you should have a hiri. But even animal don't take alcohol. Why do you take it? So by the Saturday channel, Papong and Mayane I pack and Jangluta or Mian Here, Kmahbab, Klakbab, nah? Yeah, of course, all the children of him is feeling upset because he has diabetes, too many problems in his body. But he didn't care this. Now I tell him not to do this and bring him to my forest and try to let him practice meditation. He slowly reduced alcohol. Finally, now he didn't drink yet. ចឹងបានលោកប្រាប់កូននឹងឲ្យយកពុកនឹងមកព្រៃលោកណាមកព្រៃដែលលោកគង់នឹងមករៀនសតិប្បដ្ឋានដល់ឥឡូវហ្នឹងបានរៀនយល់បដាបដាទីបំផុតទៅឈប់ផឹកហើយសាធុ
And when you see why do some people drink alcohol, they have their own me. I want to be something like that, right? That is Sakaya Deity. Because of Sakaya Deity, they try to do it. But now the scientific research, make research that me center, they discover me center in the brain, in the cortex, in the middle of frontal cortex. When you do this mindfulness meditation, me center becomes reduced. ញញោមផឹកនឹងដោយសារអីដោយសារមានសកាយតតិប្រកាន់ថាអញត្រូវធ្វើអញ្ចឹងដូច្នេះហើយអ្នកវិទ្យាសាស្ត្រសពថ្ងៃហ្នឹងគេបានស្រាវជ្រាវរកឃើញបំរែរំពួលរបស់រូបធម៌ត្រង់កន្លែងខួរក្បាលចំណុចរបស់ខួរក្បាលថាកន្លែងណាមួយជាអ្នកធ្វើឲ្យយើងចង់ផឹកអស់ហ្នឹងអ្នកវិទ្យាសាស្ត្រគេរកតាមរយៈរូបធម៌តែដល់ពេលគេសង្កេតឃើញនៅពេលបុគ្គលដែលបានចម្រើននៅសតិប្បដ្ឋានហ្នឹងគឺឃើញបាត់អាលក្ខណៈដែលបង្ហាញតាមរយៈរូបធម៌ហ្នឹងវាកាត់បន្ថយទៅម្ដងតិចនៅពេលដែលបុគ្គលនឹងចម្រើនសតិប្បដ្ឋានដូច្នេះមានន័យថាកាលណាមកចម្រើនសតិប្បដ្ឋានគឺសកាយតតិយើងថយ Science is really amazing that they come up with the Buddha's teaching and they discover particularly that they don't make research on sutta, but they make research on Abhidharma and the path to Nibbana, the Maggasacca meditation. That's really great nowadays. So just be mindful of whatever you are doing. Just be mindful of even your breath. Just be mindful of even the step touching to the ground. And that makes you reduce me center. How wonderful it is. ញាតិញោមឃើញថាល្អប៉ុណ្ណានៅពេលដែលញាតិញោមសប្តាហ៍ថ្ងៃហ្នឹងគឺគេស្រាវជ្រាវអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវរកវិធីដែលកម្ចាត់នៅme center ហ្នឹងដែលយើងសន្មតថាស្មើនឹងសកាយតតិរបស់យើងវាជារូបដែលបង្ហាញពីសកាយតតិទេមិនមែនតួសកាយតតិណាព្រោះវាជារូបធម៌អញ្ចឹងដូច្នេះហើយបានជារបស់ទាំងអស់ហ្នឹងមិនមែនមានត្រូវតែនៅលើក្នុងសភៅក្នុងសុត្តៈហ្នឹងគឺកន្លែងយើងរៀនទិញតាមមាត់ចាំហ្នឹងទេគឺវានៅលើការដែលយើងយកមកបដិបត្តិពិតប្រាកដនឹងឃើញជាក់លាក់ជាក់ស្ដែងអញ្ចឹងដូច្នេះអ្នកវិទ្យាសាស្ត្រសម័យនេះគេអត់ទៅរកនៅក្នុងសភៅទៀតទេគេរកដោយការពិសោធន៍ពិតអញ្ចឹងមិនមែននិយាយអញ្ចឹងបដិសេធឈប់រៀនទេណាមានរៀនឲ្យយល់ហើយយកមកបដិបត្តិតើណាទើបអាចកម្ចាត់បងនៅសកាយតតិនឹងបាន So when you see the me center is reduced, you have a less feeling of me, then you can reduce drinking alcohol because actually the drinking alcohol is totally depends upon the me center. Me, I wanted to be something else. Maybe I hate those. I feel bad. Just wanted to be free from that situation. They drink it. It's totally related to the me center, right? So that when you pay attention to focusing on the Dharma, you see the nature of the Dharma. The me center is deactivated. When me center is deactivated, you can lose the thirst for alcohol. That the thirst is a samudaya satcha, right? When samudaya satcha is reduced, the dukkha is reduced. That's all. Okay. This is the way the Dharma is working with the people. ពយល់ថាខ្ញុំទៅស្ដាប់ពាក្យ mid center បាន mid center ហ្នឹងគឺមានន័យថាមណ្ឌលមួយដែលជាមានតម្រូវការ mid center ទៅស្ដាប់បានស្ដាប់ថ្ងៃឬមីអូខេអញ្ចឹង mid center ហ្នឹងជាកន្លែងដែលឧទាហរណ៍ថាកន្លែងខួរក្បាលហ្នឹងវាមាន mid center មួយសម្រាប់តម្រូវការអញ្ចឹងនៅពេលដែលយើងចម្រើនសតិប្បដ្ឋានទៅវាធ្វើឲ្យអា mid center ហ្នឹងកន្លែងហ្នឹងវាលែង activate កើតមានន័យថាវាលែងធ្វើការងារកើតអញ្ចឹងមានន័យថាកាលណាយើងបដ ாய் ឲ្យអា mid center នឹងធ្វើការងារកើតព្រោះ mid center នឹងវាជាចំណែករបស់លោភៈណាវាជាចំណែករបស់សមុទយសច្ចៈអញ្ចឹងបើកាលណាយើងទៅធ្វើឲ្យអានឹងវាលែងធ្វើការលែង activate លែងធ្វើការកើតអញ្ចឹងមានន័យថាកាលណាយើងបន្ថយនៅលោភៈហ្នឹងកាត់បង់នៅលោភៈហ្នឹងអញ្ចឹងមានន័យថា automatically ហ្នឹងគឺវាទៅកាត់នៅទុក្ខសច្ចៈនោះមានន័យថាព្រោះយើងកាត់រឹសវានៅពេលដែលចម្រើនសតិប្បដ្ឋានហ្នឹងគឺដើម្បីកម្ចាត់រឹសវាដល់ពេលកម្ចាត់រឹសវាហើយអាស្អីដែលជាទុក្ខសច្ចៈដែលជាជីវិតយើងរាល់ថ្ងៃនេះវាលែងទទួលទុក្ខយល់ទេមានន័យថាចឹងតើតើយើងចម្រើននៅសតិប្បដ្ឋានហ្នឹងទើបបន្ថយនៅ mid center ដែលគេសន្មតថាស្មើនឹងសកាយតតិហ្នឹងវាថយ
កណាវាថយហើយចឹងអាការចម្រើនសតិប្បដ្ឋានអីទាំងអស់នោះវាពាក់ព័ន្ធដល់តួបញ្ញាហ្នឹងវាចាត់ចូលក្នុងអង្គមគ្គយល់ទេវាចូលក្នុងអង្គមគ្គដើម្បីទៅរកកាន់ព្រះនិព្វានយល់បានទេញោមអូខេយ៉ា This is the reason that some people here, they experience here in the water and shaking the body in this meditation. This is not the purpose, actually. The purpose is as long as you are paying attention to the touching point or breathing or whatever nature of the Dharma, then your me center becomes reduced. When me center becomes reduced, the attachment or greed or craving reduced, the samudaya satya is reduced. When samudaya satya is reduced, dukkha is gone. This is the purpose that we are doing, right? This is the way. នេះជាផ្លូវដើម្បីកម្ចាត់ទុក្ខមែនទែនដែលយើងកំពុងតែប្រព្រឹត្តបដិបត្តិសពថ្ងៃហ្នឹងយើងចាប់ផ្ដើមពីការមានសតិនៅត្រង់ខ្យល់ដង្ហើមចេញចូលមានសតិដោយអរិយាបថដែលយើងដើរហ្នឹងទៅត្រង់កន្លែងដែលប៉ះវាជាមាគ៌ាមួយដើម្បីឲ្យយើងបដិបត្តិឲ្យបានត្រឹមត្រូវដើម្បីកម្ចាត់បងនៅតួលោភៈដើម្បីកម្ចាត់លោភៈទេតែមុននឹងកាត់ដាច់នៅលោភៈហ្នឹងវាលុះណាតែយើងទៅកាត់បន្ថយសកាយតិដ្ឋិដោយការប្រកាន់ថាជាពួកអញរួចហើយការដែលយើងកាត់បន្ថយនឹងញយហើយយើងប្រើមគ្គគឺជាតួបញ្ញាដែលជាតួអង្គមគ្គហ្នឹងទៅកម្ចាត់បងនៅលោភៈទើបអកណាយើងកម្ចាត់បងនៅលោភៈដាច់បាត់ហើយសួរថាទុក្ខសច្ចៈមានមកពីណាទៀតមានទៀតទេលែងមានហើយចឹងមានន័យថាអ្វីដែលយើងត្រូវកាត់រឹសរបស់វាត្រូវកាត់ហេតុរបស់វាមិនមែនតែកាត់ផលរបស់វាទេតើកាត់ហេតុបានទុក្ខសច្ចៈរបស់វានឹងលែងមាន So the longer you practice, the deeper you can remove samudaya satya, right? The longer you practice magga satya, the deeper you can remove samudaya satya. The deeper you can remove samudaya satya, the more proper you can reduce dukkha. បើញាតិញោមរឹតតែបដិបត្តិរឹតតែមានមគ្គសច្ចៈឬក៏រឹតតែមានវិបស្សនាមគ្គហ្នឹងរឹតតែជ្រៅទៅខណៈហ្នឹងលោភៈកាន់តែកាត់បន្ថយទៅអញ្ចឹងដល់ពេលកាត់បន្ថយអស់ទៅទុក្ខដែលជាតួទុក្ខសច្ចៈប្រកបមានហ្នឹងក៏លែងមានទៅតាមហ្នឹងទៅដោយសារអំណាចនៃការដែលយើងកំពុងធ្វើឲ្យវាមានសភាពខ្លាំងទៅមានកម្លាំងទៅបញ្ញារបស់យើងមានកម្លាំងម្ដងតិចឡើងទៅណា So don't you think magga satya is like a medicine? ញាតិញោម And is it also like a scientific? Yes, this is the reason that the Buddha is a Besatya Guru. Once the Buddha refer himself Besatya Guru, it means I am physician. I give you the medicine. Samudaya Satya is the cause of all problems, dukkha. So if when you remove this, then all the disease will be gone away. ចឹងហើយញាតិញោមមើលឃើញថាមាគ៌ាមានអង្គ8ហ្នឹងមគ្គហ្នឹងគឺជាថ្នាំពេទ្យទេញាតិញោមដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហៅខ្លួនព្រះអង្គថាជាភេសជ្ជគុរុមានន័យថាជាគ្រូពេទ្យអ្នកផ្ដល់នៅថ្នាំដូច្នេះហើយព្រះអង្គផ្ដល់នៅថ្នាំគឺអីគេគឺមគ្គមានអង្គ8មាគ៌ាហ្នឹងដើម្បីឲ្យយើងយករបស់ហ្នឹងទៅលេបកាលណាយើងលេបថ្នាំហ្នឹងហើយថ្នាំហ្នឹងទៅព្យាបាលរោគគឺលោភៈលែងមានមកណាគឺយើងលែងទទួលសោយអារម្មណ៍ទុកទៀតហើយ So this is an important point. The 4 the Buddha is a physician, Besatya Guru, and the Magga Satya is the instruction or prescription from the Buddha, right? And this is also like a medicine. When you drink it, when you follow the instruction, then you can remove the cause of disease, right? When that cause of disease removed, there's no disease at all, that you feel free from that disease and you feel happy in the world. ចឹងយើងស្ដាប់បានទាំងអស់គ្នាណានិយាយដូចតែខ្ញុំមិនទេគាត់នៅលោកបន្ថែមពាក្យមួយម៉ាត់ថាព្រះពុទ្ធគឺជាគ្រូពេទ្យហើយគ្រូពេទ្យនោះទៅសេវជ្ជបញ្ជាហើយវជ្ជបញ្ជានោះអង្គធ្វើវាបានដល់អីគឺតួថ្នាំយល់ទេទៅសេឲ្យទៅទិញថ្នាំអញ្ចឹងមានន័យថាព្រះអង្គប្រាប់មគ្គហ្នឹងប្រាប់ផ្លូវដែលត្រូវដើរប្រាប់ថ្នាំព្រះអង្គប្រាប់ថាទៅទិញថ្នាំអីដើម្បីលេបអញ្ចឹងនៅពេលដែលបុគ្គលនឹងយកថ្នាំនឹងទៅលេបគឺទៅព្យាបាលរោគដល់ពេលព្យាបាលរោគនឹងវិជាសាស្ត្រយើងរស់នៅដោយសេចក្តីសុខចឹងតើណាញញោមអូខេ So because of the lobha,
we lose hiri, ottappa. So when we can reduce the lobha, hiri, ottappa rises in us. That it works fine with us. It makes us, it increase our dignity of life, right? អូខេអញ្ចឹងនៅពេលដែលយើងមានលោភៈយើងលែងមានហិរិអតបៈហើយកាលណាយើងអត់មានហិរិអតបៈយើងហ៊ានធ្វើអីគ្រប់យ៉ាងអញ្ចឹងនៅពេលដែលយើងអត់មានលោភៈហិរិអតវាកើតឡើងកាលណាហិរិអតបៈកើតឡើងហើយយើងមានសេចក្តីខ្មាស់បាបនិងខ្លាចបាប So this is the reason that Magga Satcha can do nothing for us, but it can reduce Mudya Satcha. Then we can reduce dukkha. When it can reduce Mudya and dukkha, we will be happy. អញ្ចឹងមែនតើមគ្គសច្ចៈអត់មានអីសោះអត់មានអីសោះចង់និយាយថាវាអត់មានស្អីផ្សេងក្រៅពីជាផ្លូវមួយសម្រាប់ទៅសម្រាប់លោភៈនឹងទេហើយកាលណាសម្រាប់លោភៈបានហើយគឺអូតូម៉ាទិកគឺទុក្ខសច្ចៈនឹងក៏លែងមានដែរ So if there is no Samudya Satcha, there is no dukkha. Do you feel clear? It should be clear because sometimes I said those who smoke, they have a lobha for smoking or cigarette. And that smoking brings a lot of dukkha. When they have no greed on the smoking or cigarette, they will never be suffer from the cigarette smoking, right? So if can cut off that greed of smoking, that they can never be dukkha. They can never be, they don't have a dukkha at all, right? Okay. ចឹងលោកគាត់ចង់លើកឧទាហរណ៍មួយដ៏ទូចសម្រាប់ថាដូចមនុស្សញៀនថ្នាំបារីចឹងញៀនបារីចឹងគឺចង់ចិត្តលោភៈដែលចង់ជក់បារីហ្នឹងជក់នៅពេលដែលជក់បារីហ្នឹងទៅអាបារីហ្នឹងវាអត់មានបានជះផលទៅល្អដល់យើងទេគឺមានតែជះផលអាក្រក់ទៅដល់មែនទេការរោគកើតអីជាដើមអញ្ចឹងអាការរោគអីជាដើមជាទុកបច្ចុប្បន្នដែលយើងសម្គាល់ហើយសត្វលោកសម្គាល់ហើយអាហ្នឹងគឺជាទុកហើយណាអញ្ចឹងមានន័យថាវិធីគឺដោះស្រាយទៅត្រង់ធ្វើម៉េចកុំឲ្យកើតចិត្តចង់ជក់កាលណាចិត្តចង់ជក់វាជាតួបញ្ហាទាំងអស់ចង់ជក់បានជក់មែនទេមានណាជក់អត់ចង់កើតអូខេ Look, these days, why do they smoke? If you ask, why do they smoke? It's clear because of lobha. So because of lobha, they smoke and they created their dukkha for themselves. សួរហេតុអីបានគេជក់ដោយសារលោភៈរបស់គេណាដោយសារលោភៈហើយអាលោភៈនេះវាទៅបង្កើតអីវាបង្កើតទុកនោះឯងលោភៈអត់មានបង្កើតសុខទេ So these days, many educated people, including scientists, scholars, accepted this meditation. Why is it? Because this meditation is medication. The way that they can cure the diseases. ចឹងបានថាអ្នកប្រាជ្ញទាំងឡាយក្តីអ្នកវិទ្យាសាស្ត្រទាំងឡាយក្តីក៏បានរកឃើញយ៉ាងជាក់លាក់ថាមានតែផ្លូវមួយនឹងគត់គឺសតិប្បដ្ឋាននឹងដើម្បីជាថ្នាំដើម្បីកម្ចាត់នៅមេរោគទាំងអស់ So whenever you see people who smoke too much, who drink too much, they have no ahirika, particularly for themselves, right? So to remove that ahirika, what should they do? How do you advise them to do? សួរថានៅពេលដែលមានញញឹមស្គាល់អ្នកប្រមាក់ណាម្នាក់ហើយដែលវាអ្នកប្រមាក់ហ្នឹងគឺអត់មានហិរិមែនទេអត់មានការខ្មាស់បាបអញ្ចឹងពួកគាត់មានតែអហិរិកៈអញ្ចឹងតើញញោមត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យពួកគាត់អាចកាត់បន្ថយឬក៏ថាឈប់ផឹកនឹងបាន Then you have to just tell them, advise them to be mindful of the greed, lobha. Okay. When you get mindful of greed, me center becomes reduced. Slowly, the deeper practices, the more proper he can reduce the me center. Then he can cut off that smoking. ចឹងមានន័យថាម៉េចញញោមត្រូវណែនាំឲ្យគាត់ចម្រើនសតិប្បដ្ឋានតែពាក្យចម្រើនសតិប្បដ្ឋានតាពួកនឹងវិលមុខមកចម្រើនសតិប្បដ្ឋាននេះយើងនិយាយភាសាខ្មែរតែមែនតើលោកប្រើពាក្យងាយស្ដាប់ណាស់គឺ pay attention មានន័យថាមើលទៅលើអាចំណុចកំពុងចង់មានទេអាយើងកំពុងចង់ជួហ្នឹងយើង pay attention ហ្នឹងមានន័យថាយើងមើលទៅលើអាកន្លែងចង់ហ្នឹងអញ្ចឹងពួកហ្នឹងកាលណាមើលឃើញទៅមានន័យថាវាកាត់បន្ថយចំណងហ្នឹងវាលែងពោះកាលណាយើងកំពុងមើលអាចំណងហ្នឹងវាអត់កើតដល់វាអត់កើតអាគេថា mid center នេះមណ្ឌលត្រូវការមណ្ឌលដែលតម្រូវការហ្នឹងវាលែងធ្វើការដល់វាលែងធ្វើការមានន័យថាយើងកាត់បន្ថយសកាយៈបដ្ឋិ
So Sotapaddi Magga, first Sotapanna, when they achieve Sotapaddi Magga, they uproot that me center. They uproot me center perfectly. This is the reason they have no me. That when they have no me, they don't feel anything fear or fear means they had something, they have to face something bad. They don't care anything. They don't have anxiety. They don't have depression. They don't have anything. So many problems, stop to rise in themselves. អូខេចឹងញញោមដឹងហើយថាសតាបណ្ណបុគ្គលកាត់អីគេកាត់ទឹកថែនៅពេលដែលកាត់ទឹកថែមានន័យថាកាត់ mid center ហ្នឹងមានន័យថាកាត់មណ្ឌលតម្រូវការហ្នឹងអញ្ចឹងទោះបីរឿងអាក្រក់កើតឡើងរឿងល្អកើតឡើងគាត់អត់មានតម្រូវការកាលណាគាត់អត់មានតម្រូវការរឿងអស់ហ្នឹងវាធ្វើឲ្យគាត់បាត់នៅសេចក្តីទុកនឹងលធំហើយគាត់កាត់ហ្នឹងកាត់ដោយសមុឆេតលោកប្រាប់ពីអាប់រូតមានន័យថាកាត់ដោយសមុឆេតទាញទាំងរឹសមកទាំងអស់អត់មាន mid center ទៀតទេសម្រាប់ពួកគាត់សកាយតិថិលែងមានហើយដល់ពេលលែងមានសកាយតិថិសួរថាគាត់ធ្វើអីតាមអ្វីដែលគាត់ចង់នឹងទៀតទេអត់ទេ When you practice Vipassana Magga Satcha, I wrote, you can remove each kilesa. There are 1,500 kilesa in us, in all of us. Everyone who Buddhist or non-Buddhist, doesn't matter. The kilesa is the same. To Vipassana Magga Satcha, when you observe this kilesa, you can stop, you can remove each kilesa from your mind. But Sotapaddi Magga, when Sotapaddi Magga arises in you, and when you can achieve Sotapaddi Magga, the Sakaya deity, what is me center in the brain, completely uprooted, and the Vicikicca doubt about the triple gems of Buddha, Dhamma, Sangha. I often said, whenever you do this, the Buddha is with you, the Dhamma is with you, the Sangha is with you. There's no doubt at all, right? Wow. There's no doubt, nothing to feed doubt. You can remove doubt when you Sotapanna, when you achieve the Sotapaddi Magga, that you can remove doubt, uprooted completely, and also Silabbata Paramasa. Silabbata Paramasa is there are so many wrong religious rites and rituals. For example, like pouring the body trees, pouring the water on the body trees, and bringing the cat. Like this, these are nothing to do with the Sotapanna, but they don't say bad. You can do it, doesn't matter. How open it is. You can do it, doesn't matter, but it is not enough. It is not enough. Right? ចឹងហើយលោកប្រើពាក្យថានៅពេលដែលគាត់កាត់សកាយតិថិនឹងរួចហើយសេចក្តីសង្ស័យចំពោះគុណពុទ្ធពធទៀតក៏លែងមានដែរចឹងត្រូវការវិជកិច្ឆាហ្នឹងក៏ត្រូវបានកាត់ទាំងស្រង់ដែរចឹងនៅពេលដែលគាត់កាត់តិថិហើយអាមាសៈដែលជាទូតិថិមួយយ៉ាងដែរនៅក្នុងនឹងឌុរឿងប្រពៃណីអីផ្សេងៗហ្នឹងដោយឲ្យតម្លៃទៅលើការបន់ត្រន់ទៅឲ្យទឹកដើមពោឬទៅស្រោចទឹកដើមនេះដើមនោះដើម្បីបានសេចក្តីសុខចុះអាប្រពៃណីអស់ហ្នឹងគឺលែងមានដោយសារជាពិសេសទៀតគឺរឿងស្អីគេសែនអ្នកតាស្អីហោហែទាំងអស់ហ្នឹងគឺសិតតែសីលបតបរាមាសៈទាំងអស់ណានិយាយឲ្យចំទៅសែនកងម៉ាអីជាដើមណាអញ្ចឹងរឿងទាំងអស់ហ្នឹងនិយាយទៅប៉ះពាល់រឿងទាំងអស់មែនតែគ្រូវណ្ណៈចេញទៅវិញវាយគ្រូវណ្ណៈងាប់ហ្មងអូខេអញ្ចឹងអាទាំងអស់ហ្នឹងគឺសោតាបណ្ណបុគ្គលគេលែងធ្វើហើយអញ្ចឹងលោកប្រើពាក្យថាត្រឹមតែធ្វើដើម្បីអីគេតែដាក់អីគេថ្វាយពោធិព្រឹកស្អីៗទាំងអស់ហ្នឹងព្រោះថារឿងទាំងអស់ហ្នឹងគឺសិតតែរឿងអត់គ្រប់គ្រាន់ដើម្បីឲ្យឃើញឲ្យបានមគ្គផលទេវាងាយនឹងឃ្លៀងឃ្លាតទៅរកតិដ្ឋិការប្រកាន់ខុសមែនទោះបីពេលខ្លះយើងធ្វើដោយមហាកុសលក៏ដោយប៉ុន្តែងាយនឹងទៅរកអាកន្លែងការប្រកាន់ខុសហ្នឹងសីលបតបរាមាសៈជាប់មកឲ្យទៅចូលវត្តមកត្រូវតែកាន់ធូបមកបាច់ចូលវត្តមកត្រូវតែកាន់ស្អីមកដើម្បីឲ្យនេះអាហ្នឹងគេហៅថាសីលបតបរាមាសៈអញ្ចឹងសោតាបណ្ណបុគ្គលគេលែងធ្វើរឿងអស់ហ្នឹងហើយគេកាត់ចោលអស់លីងហើយOkay. And even not only sitting meditation to choose me center, also walking meditation the same. When you pay attention to, because as long as you understand, you observe the impermanent nature of the Dhamma, walking, sitting, standing, lying down, that you can reduce me center.
លោកថាមិនថាអង្គុយទេមិនថាដើរចង្ក្រមទេមិនថាដេកទេមិនថាអូខេឈរទេឲ្យតែយើងមើលឃើញសភាវធម៌នឹងជាអនិច្ចតាធម៌ទាំងអស់ទៅគឺ mid center ដែលជាតួសកាយតិដ្ឋិហ្នឹងក៏ត្រូវបានលះដែរ So the way that I teach is not only Cambodia in my country, it's also in the West the same. This teaching is the same because it comes from the Buddha. បាទពាក្យទាំងអស់ហ្នឹងអាត្មាមកនិយាយនៅប្រទេសកម្ពុជាហ្នឹងក៏អញ្ចឹងនិយាយនៅប្រទេសអាត្មាភាពក៏អញ្ចឹងទៅនិយាយនៅបច្ចិមលោកហ្នឹងក៏អញ្ចឹងដែរព្រោះមេរៀនហ្នឹងគឺជាមេរៀនព្រះសម្មាសម្ពុទ្ធមិនមែនមេរៀនអាត្មាទេ It's clear when you are paying attention to or mindful of what you are doing. You know the Buddha is there with you. Without the Buddha, how can you know? There's no doubt about the Buddha, right? And what you are practicing is the Dhamma. Without this Dhamma, how can you practice? That you have no doubt about the Dhamma. The Vicikicca is gone. And who teaches this Dhamma? Oh, Sangha. The Sangha is preserving the Dhamma and teaching the Dhamma. You feel that doubt about the Sangha is also removed. សួរថាធម៌ហ្នឹងណាស់ណាអ្នកបើកបង្ហាញមិនប្រពុតអូខេហើយប្រធម៌ហ្នឹងទៀតជាធម៌ដែលនាំសត្វលោកឲ្យរួចផុតចាកទុក្ខពិតប្រាកដមែនទេបាទមាគាហ្នឹងអញ្ចឹងមាគាហ្នឹងនាំឲ្យលោកឲ្យទៅរកលោកកត្រធម៌អញ្ចឹងពីណាអ្នកបើកបង្ហាញតពីប្រពុតមកបង្រៀនប្រាប់យើងប្រសងអញ្ចឹងមានន័យថាយើងអស់សេចក្តីសង្ស័យទៅលើប្រពុតប្រធម៌នឹងប្រសងហើយពេលដែលយើងចម្រើនសតបដ្ឋានទៅយើងឃើញថានឹងវាពិតអញ្ចឹងតើនេះអូខេ And walking is not only reducing me center, but also the scientific research I bring here today. This is May 19, 2021, Mayo Clinic. This is the special clinic making research for meditation and with health. Yeah, scientific benefits of a mindful walking meditation. Okay. លោកថាមិនមែនតែការដើរចង្ក្រមនឹងចម្រើនសតិប្បដ្ឋាននឹងដោយការដើរចង្ក្រមនឹងអាចកាត់សកាយតិដ្ឋិបានទេ Even they said សំបីតែអ្នកវិទ្យាសាស្ត្រក៏គេរកឃើញអានិសង្ឃនៃការដើរចង្ក្រមនឹងដែរដោយតែមានអាត្មានឹងបង្ហាញខាងលើនេះ They said even walking meditation 30 minutes every day can improve your health in more ways than you might expect, you know. Every morning we do the 1 hour meditation. The me centers reduced to 1 hour. At the same time, the health conditions in us is also changed and developed, improved by walking meditation. This is what we need. We don't need to feel soft or hard or just jumping or flying. That doesn't work, actually. The people are just trying to learn wrong way, and also some teachers are teaching wrong way. And they are misunderstanding. They miss the benefits of meditation, right? ចឹងខ្ញុំឃើញលោកអានមិញលោកថាអីគេការដើរ30នាទីរាល់ថ្ងៃហ្នឹងអាចជួយធ្វើឲ្យសុខភាពនឹងប្រសើរឡើងក្នុងរូបភាពផ្សេងជាជាងការដែលយើងអង្គុយរំពឹងទុក Even 30 minutes, you know, we do walking every day, every morning, 1 hour. In my country, not 1 hour, every morning 2 hours, even sometimes more than 1,000 steps. Here, the benefits of walking, mindful walking, brings you, number one, maintain a healthy weight. You will never have a fat and weight when you do walking meditation. Look, I am the representation of that walking meditation. And also, you don't lose body fat. Lose body fat. When you do walking meditation, have no weight, lose body fat. Okay. So this is the scientific healthy benefits from walking meditation, right? ចឹងលោកចង់បញ្ជាក់ថាបើសិនជានៅប្រទេសលោកជាងការលោកដើរចង្ក្រម2ម៉ោងជាប់គ្នាអញ្ចឹងញញោមថាមើលឃើញទេដែលអ្នកវិទ្យាសាស្ត្រគេប្រាប់ថាអានិសង្ឃទី1គឺបានអីគេថារក្សានៅទម្ងន់និងភាពជួយសម្រកខ្លាញ់ចុះទម្ងន់រក្សាទម្ងន់នឹងឲ្យនៅធម្មតាហើយនឹងជួយសម្រកខ្លាញ់ហើយមើលរូបភាពដូចលោកជាដើមអញ្ចឹងណាខ្ញុំមើលលោកថាលោកជាព្រះសិទ្ធ At the same time, the walking meditation manage your various conditions like including heart disease. It means when you are doing mindful walk, your heart disease reduced, strokes reduced, high blood pressure is reduced, cancer and diabetes too, type 2 diabetes reduced. ញញោមកាលណាដើរចង្ក្រមគឺជួយទាំងសម្ពាធឈាមជួយមិនឲ្យកើតលើសឈាមហ
ហើយជួយមិនឲ្យកើតទឹកនោមផ្អែមជាដើមចឹងគ្រូវណ្ណៈត្រូវធ្វើ He doesn't do, I know. He doesn't do, I already know, but this language I don't know. Even though I told him, please take care, do it, he doesn't do it. បើថាមិនធ្វើទេអាត្មាប្រាប់ហើយក៏មិនធ្វើដែរអូខេ This is scientific, no, it's not from any God, but it's a scientific message. នេះគឺជាគេហៅសារដ៏ពិតប្រាកដចេញពីអ្នកវិទ្យាសាស្ត្រអ្នកពិតប្រាកដអញ្ចឹងមិនមែនចេញពីគាត់ទេមិនមែនចេញពីអាទិទេពណាទេ You should feel proud if you want to be proud, because this is your Buddha, your Dharma, right? That is scientifically proven these days. This is the reason I try to bring that Dharma with the scientific research to enlighten people in these technology age. ចឹងហើយបានអាត្មាភាពចឹងថាយើងនឹងវាគួរតែមានមោទនភាពណាដែលយើងកើតជាអ្នកកាន់ពុទ្ធសាសនាហើយធម៌ព្រះអង្គនេះត្រូវបានពិសោធន៍ឃើញយ៉ាងជាក់លាក់ដោយពួកអ្នកវិទ្យាសាស្ត្រក្នុងយុគសម័យដែលវិទ្យាសាស្ត្រចម្រើនមិនមែនតែពី2500ឆ្នាំជាងមុនទេឥឡូវនេះគឺគេនៅតែពិសោធន៍ឃើញថារបស់នឹងជារបស់ល្អរបស់ដែលជួយយើងទាំងអស់គ្នានឹងឲ្យបានសុខភាពល្អ And also number 3, improve cardiovascular fitness. It is the cardiovascular, the muscles that go through to the heart, from the heart, that also come fitness. It means you can be healthy in the cardiovascular. So it means you will never be easy to suffer for heart disease. ចឹងមានន័យថា ណឡងទួយចុះ ណឡងទួយចុះចាំមកយី អូខេជួយឲ្យសរសៃឈាមពាក់ព័ន្ធនឹងបេះដូងនឹងធ្វើការល្អ And number 4, strengthen your bones and muscles. See, no medicine at all. Just mindful walk is like a medicine, right? This is the reason that many senior doctors in Oxford University, they decided mindfulness meditation is medication. អញ្ចឹងហើយបានញញមើលចំណុចទី4គេថាបង្រឹងសាច់ដុំឆ្អឹងរបស់អ្នកនិងសាច់ដុំរបស់អ្នកជួយធ្វើឲ្យឆ្អឹងនិងសាច់ដុំនឹងមានភាពរឹងមាំអញ្ចឹងហើយបានជាអ្នកវិទ្យាសាស្ត្រគ្រូនៅក្នុងមហាវិទ្យាល័យធំៗហ្នឹងគាត់យល់ថាមិនត្រឹមតែជាថ្នាំនេះជា medication ថែមទៀតជាអីគេ Medication is the way that heals the disease. មានន័យថាជាមេគាសម្រាប់ជួយជួយសុខភាពយើងទៀត Okay? And then number 6, increase energy level. Sorry, number 5, improve muscle endurance. Muscle endurance means ကျွတ်သားခံနိုင်ရရှိတယ် បាទ ။နိုင်လျှောက်လို့ရှိရင် បាទជួយឲ្យមានន័យថានៅពេលដែលដើរចង្ក្រមហ្នឹងរឹតតែជួយឲ្យយើងនឹងមានកម្លាំងពលំហ្នឹងកាន់តែខ្លាំងឡើងមានថា energy ណា Look, these 4 and 5. These 4 and 5 are interesting. Why Bruce Lee meditated? You know the Bruce Lee who is a fighter. Yeah. Why he is meditated? Because his bones and muscle become strong, right? Yeah. By meditation. ញញុំថាដឹងមិនបាន Bruce Lee នឹងវាគួយចម្រើនស្តបដ្ឋានណាគឺដើម្បីឲ្យឆ្អឹងរបស់គាត់នឹងរឹងសាច់ដុំឆ្អឹងអីនឹងរឹង This is the reason that the fighter nowadays, they try to do meditation. Of course, they don't want to remove the samudaya satcha, but they just want these benefits from meditation, strong and bone muscle, strength. ទោះបីជាគាត់មិនបានគិតទៅដល់ការកម្ចាត់បងនៅលោភៈដែលជាសមុទយសច្ចៈក៏ដោយតែអូតូម៉ាទិកនៅពេលដែលយើងចម្រើន meditation ហ្នឹងមានន័យថាការចម្រើនធម៌ឬអង្គុយធម៌ស្តបដ្ឋានហ្នឹងគឺធ្វើឲ្យជួយអាផ្នែករាងកាយហ្នឹងអញ្ចឹងចឹងហើយបងគាត់នោះបំណងគាត់នោះគឺដើម្បីចង់ជួយរាងកាយរបស់គាត់នោះឲ្យមានសុខភាពល្អរឹងមាំទេ So you are the best because you are practicing to remove samudaya satcha, but these bone and muscle strengths are already included there. ញាតិញោមរឹតតែប្រសើរខ្លាំងទៀតដោយសារអីញាតិញោមបំណងមកបដិបត្តិធម៌នេះដើម្បីកម្ចាត់នៅលោភៈដែលជាសមុទយសច្ចៈប៉ុន្តែមិនត្រឹមពីនឹងទេទទួលបានសុខភាពល្អទៅទៀត Number 6, increase energy levels. Your energy levels becomes
higher and higher when you do this meditation. នៅពេលដែលញាតិញោមចម្រើនសតបដ្ឋាននេះនឹងធ្វើឲ្យញាតិញោមរឹតតែបង្កើនធម៌ពលក្នុងខ្លួនយើងថែមទៀត This is the reason I feel really sad when I see that some people were walking on the way restless and talking to each other. They have no idea how to do it. They are born in the land of Buddhist land, you know. How don't you feel that? នេះហើយគឺជាចំណុចដែលអាត្មាថាវាគួរឲ្យព្រួយបារម្ភដែរនៅពេលដែលយើងឃើញអ្នកប្រជាជនទាំងអស់ដែលកាន់ពុទ្ធសាសនាហើយអត់ធ្វើតាមមាគ៌ាពុទ្ធទេឃើញតាមផ្លូវដើរហ្នឹងនាំគ្នាដើរប្រហាច់បដើអត់ព្យាយាមធ្វើតបដ្ឋានហ្នឹងទេទោះបីជាគាត់ដើរហាត់ប្រាណហ្នឹងគាត់អាចឆ្នៃការហាត់ប្រាណរបស់គាត់ហ្នឹងជាសតបដ្ឋានបានទាំងអស់ស្ដាយត្រង់ថាកើតជាអ្នកកាន់ពុទ្ធសាសនាហើយអត់ដឹងរឿងពុទ្ធនិយាយរឿងអី Particularly young people should advise your friends to do this walking meditation when you go back home and try to share with them. You know, even if they are doing walking, I said often, even if you are jogging every morning, just pay attention to the touch. That is meditation. Then at the same time, your bone becomes strong and your muscle becomes strong. And also your muscle becomes endurance. It means you can assist something that you hurt. You were hurt by something, right? ចឹងមានន័យថាអាត្មាសង្ឃឹមថាក្មេងៗទាំងអស់ដែលបានមកបដិបត្តិនេះទៅវិញជួយណែនាំដល់មិត្តភ័ក្តិបាទក្មេងៗអាយុ70ជាងហើយណាទៅវិញជួយលូងេក៏អតិខុនសេឡៅស៊ីដែលលូងេមៀលេហៅទៅវិញជួយណែនាំដល់គ្នាយើងដើម្បីឲ្យបដិបត្តិបានណាអាផ្សេងភ្លេចអស់ហើយបន្លែនិយាយវិញអូខេទោះបីជាយើងរត់ក៏ដោយក៏យើងអាចបដោតសិលបដ្ឋានរបស់យើងនឹងនៅលើការរត់អាកន្លែងប៉ះនឹងបានដែរ Now this is the way that I want you to respect the Buddha's teaching. I want you to honor the Buddha's teaching. If the whole family do this, the whole family becomes healthy. When you are healthy, you can save your money. You can become rich. Okay. ចឹងលោកថាចឹងហើយជាអ្វីដែលអាត្មាភាពចង់ឲ្យញោម respect នោះគឺគោរពនៅពាក្យព្រាមប្រដៅរបស់ព្រះអង្គហើយនាំគ្នាធ្វើនៅក្នុងក្រុមគ្រួសារយើងនៅផ្ទះយើងកាលណាយើងមានសុខភាពល្អទាំងអស់គ្នានៅក្នុងក្រុមគ្រួសារយើងបានជួយសំចៃលុយកាក់នឹងមកចំណែកធំហើយ This is the reason I try to take care of my own health by practicing this mindfulness meditation scientifically because I have no money, no check, no bill. So if I am something sick, my people will be suffer instead on behalf of me. This is the reason I take care of myself to share happiness with them. Okay. ចឹងហើយដោយសារអាត្មាអត់មានលុយអត់មាននរណាកូនណាជួយទេគឺមានន័យថាចឹងត្រូវតែប្រឹងបដិបត្តិសតបដ្ឋានហ្នឹងគឺដើម្បីកាត់កិលេសផងដើម្បីឲ្យសុខភាពអាត្មាល្អផងបើសិនបើអាត្មាសុខភាពល្អណាមួយទៅនឹងធ្វើឲ្យញាតិដែលជាទាយុទាំងឡាយហ្នឹងគាត់លំបាកដោយសារអាត្មាអញ្ចឹងអាត្មាមានមេត្តាចិត្តចំពោះគាត់អញ្ចឹងហើយអាត្មាខំប្រឹងបដិបត្តិអញ្ចឹងឯងណា You understand? Sadhu. Really, this is the way that I do. Otherwise, people will be really unhappy with me because even I'm healthy. In Yangon, my people, they are worried because of my age. Slowly, then I often went to Bangkok to make a checkup to see what happens, but yet I have no problems at all. But because that Dharma takes care of me. Sadhu. ចឹងហើយញោមនៅរាងហ្គោហ្នឹងគាត់ភ័យខ្លាចតែអាត្មាហ្នឹងមានសុខភាពល្អអីគាត់ព្យាយាមឲ្យមក check up ជាមួយឆ្នាំម្ដងនៅបាងកកហ្នឹងក៏មក check up នៅបាងកកហ្នឹងតែ check ទៅអត់ឃើញមានទេក៏អត់មានឃើញរោគគាពៀតអីទេ This is the reason I told him very often but he didn't care ហើយនឹងអាត្មាក៏ព្យាយាមប្រាប់វណ្ណៈញយៗដែរឲ្យធ្វើសុខភាពឲ្យល្អ You shouldn't do like this. You should start practicing when you go back home from now onward, right? Yeah. Then you rightly respect, honor the Buddha, the Dharma, the Sangha. That is always with you. That will make you every minute, every hour kusala karma. Okay. ចឹងសាធុចឹងញោមត្រឡប់ទៅផ្ទះវិញធ្វើអញ្ចឹងជាប្រចាំការដែលយើងធ្វើអញ្ចឹងជាប្រចាំឈ្មោះថា
គោរពព្រះពុទ្ធស្មោះថាស្មោះត្រង់នឹងព្រះពុទ្ធអញ្ចឹងមហាកុសលចិត្តបានកើតគ្រប់គណៈនៅក្នុងពេលបដិបត្តិនោះអញ្ចឹងហើយសូមញាតិញោមទាំងអស់តាំងចិត្តពីពេលនេះតទៅធ្វើទាំងអស់គ្នាណាសូមអនុមោទនា So you know now when you do walking or sitting, that can reduce me center here. When that me center is uprooted, you can become Sotapanna. At the same time, your body health, the cardiovascular benefits, heart disease, everything can be removed, right? ចាចឹងដើម្បីញាតិញោមចម្រើនសតិប្បដ្ឋានហើយអាចជាបច្ច័យគ្រប់ដើម្បីនឹងកាត់នៅសកាយតិដ្ឋិដែលជា mid center ហ្នឹងហើយក៏អាចដើម្បីធ្វើឲ្យសុខភាពញាតិញោមក្នុងបច្ចុប្បន្នហ្នឹងបានល្អប្រសើរដែរ Yeah, at the same time, you should understand that Buddha is a physician, a doctor, the greatest doctor, and Maggasacha is a prescription to follow like a medicine. Okay. And the Samudaya Sacha is the cause of the disease is Dukkha Sacha. So when you practice this prescription, you take medicine, then the Samudaya Sacha is removed. The Dukkha will not happen again, right? Okay. So this is the way that you should follow. You should understand the Four Noble Truths of the Buddha, Dhamma, Sangha, right? អូខេអញ្ចឹងព្រះពុទ្ធគឺជាកម្ពុជាពេទ្យកម្ពុជាគ្រូពេទ្យក្នុងលោកណាលោកបង្ហាញអំពីវិជ្ជបញ្ជានឹងប្រៀបស្មើនឹងមគ្គមានអង្គ8ណាហើយលោភៈប្រៀបស្មើនឹងមេរោគដែលមាននៅក្នុងខ្លួនយើងកាលណាយើងដើរតាមវិជ្ជបញ្ជាយើងទទួលទានថ្នាំនឹងអានឹងនឹងបំបត្តិមេរោគគឺលោភៈ Okay, now we are going to sit by sitting and observing the khanda to take as to take medicine. អូខេតើឥឡូវយើងអង្គុយដើម្បីយកសតិមកកំណត់ដឹងនៅរាល់អាការៈដែលប្រកបឡើងយើងធ្វើ15នាទីជាមួយគ្នាណាញញោមដើម្បីយើងផឹកថ្នាំ15នាទី សាធុសូមឲ្យអ្នកទាំងអស់គ្នាត្រូវបានថែរក្សាដោយគុណព្រះពុទ្ធពធព្រះសង្ឃទាំងអស់គ្នាសូមអនុមោទនា